រោងចក្រគេគោរពច្បាប់ទម្លាប់នៅតែគោរពច្បាប់ទម្លាប់ហ្នឹងបងស្រីគាត់ខមមិនថារោងចក្រគាត់ធ្វើគេអត់មានដូរថ្ងៃបុណ្យញ៉ាញ៉ាអីទេប៉ុន្តែនៅកន្លែងរោងចក្រខ្ញុំធ្វើនេះនៅម្ដុំចិត្តចិត្តហ្នឹងបងប្អូនគឺគេភាគច្រើនគឺគេដូរហ្មងគឺគេដូរថ្ងៃបុណ្យនិយាយរួមតាំងពីខ្ញុំចូលមកឲ្យតែថាថ្ងៃបុណ្យគឺគេដូរ direct ហ្មងគេដូររហូតហ្មងពេលខ្លះគេសួរយើងដែរអញ្ចឹងតែគ្រាន់តែសួរអីអញ្ចឹងទៅគេសួរឲ្យគេដូរធម្មតាអញ្ចឹងទៅហើយបើឥឡូវវិញគឺលែងសួរយើងហ្មងគឺគេដឹងតែដូរថ្ងៃបុណ្យនឹងយកហ្មងគេអត់ខ្វល់សំខាន់គេដូរគេដើម្បីតាចំនួនគេអីវ៉ាន់គេដល់ថ្ងៃគេចេញអញ្ចឹងណាចឹងហើយគេត្រូវតែដូរហើយរោងចក្រចិត្តនឹងអីឃើញគេដូរមកកណោហ្នឹងតែខាងបងស្រីប្រហែលជារោងចក្រដែលគេខ្នាតធំអីអញ្ចឹងណាគេគ្រប់ច្បាប់គ្រប់អីអញ្ចឹងទៅគេធ្វើតាមច្បាប់បងថ្ងៃណាគេឈប់ថ្ងៃហ្នឹងអីអញ្ចឹងទៅប៉ុន្តែរោងចក្រនៅម្ដុំខ្ញុំនេះវិញគឺសឹងតែគ្រប់រោងចក្រហ្មងឃើញថ្ងៃប៉ុនហ្នឹងឃើញជិះទៅធ្វើការប្រងព្រាតមិនទៅធ្វើការគុណលុយអីទេណាបងប្អូនគឺទៅធ្វើការធម្មតាឲ្យគេហើយគេដូរថ្ងៃឲ្យយើងឈប់ថ្ងៃផ្សេងអីអញ្ចឹងទៅគឺទំនៀមទម្លាប់គេនៅម្ដុំហ្នឹងអញ្ចឹងហ្មងហើយណាមួយរោងចក្រនៅខាងក្នុងចិត្តខាងនេះវាលក្ខណៈថារោងចក្រយ៉ាងតូចតូចដែរអញ្ចឹងណាមានមួយអាគារពីរបីអាគារអញ្ចឹងទៅគីឡូគេធ្វើអញ្ចឹង direct ហ្មងទៅវាមិនមែនដូចរោងចក្រដែលនៅតាមខ្នល់ធំអីអញ្ចឹងណាដូចតាមផ្លូវជាតិធំធំអីភាគច្រើនគឺគេធ្វើតាមច្បាប់អីអញ្ចឹងទៅបើដល់ថ្ងៃឈប់អីគេឈប់អីអញ្ចឹងទៅដល់ថ្ងៃអាទិត្យគេធ្វើការគុណអីអញ្ចឹងថ្ងៃបុណ្យគេធ្វើការគុណអីអញ្ចឹងទៅប៉ុន្តែនៅខាងក្នុងនេះវិញគឺ direct ហ្មងបងប្អូនអើយលក្ខណៈថាមានអវលថ្ងៃបុណ្យអីបាច់មានអវលទេគឺចាំលើកទៅថ្ងៃសៅរ៍អីទៅគេដូរថ្ងៃទៅថ្ងៃហ្នឹងហើយគឺទំនៀមទម្លាប់គេគឺអញ្ចឹងហ្មងបងប្អូនហើយយើងអត់អាចទៅតវ៉ាអីគេបានទេដោយសារតាគេគ្រប់គ្នាគឺគេអត់មានមាត់កទេគេធ្វើតាមរោងចក្រអញ្ចឹងហើយយើងអត់ពេញចិត្តក៏យើងច្រងំអីចឹងទៅយើងគេធ្វើបានយើងក៏ធ្វើបានអញ្ចឹងទៅបងប្អូនអើយហើយឥឡូវក៏ជាទម្លាប់មួយដែរដោយសារតាវារហូតពេកអញ្ចឹងណាបងប្អូនពេលអញ្ចឹងហើយវាចូលលក្ខណៈថាជាទម្លាប់ហើយវា direct ហើយអញ្ចឹងហើយយើងក៏តាមគេតាមឯងអីអញ្ចឹងទៅគេមិនយើងអញ្ចឹងដែរអញ្ចឹងណាកុំឲ្យតែខុសគេមានតែតែឯងអីចឹងទៅគេធ្វើបានយើងក៏ធ្វើបានដែរបងប្អូនដោយសារតាលក្ខណៈថារោងចក្រតូចតូចអញ្ចឹងអត់មានអីអ្នកតវ៉ាអីញញ៉ៃអីអត់ហ៊ានទេតែហ៊ានគេដកចោលអីអញ្ចឹងណាវាមានអញ្ចឹងដែរអញ្ចឹងណាបងប្អូនពេលអញ្ចឹងយើងមានតែធ្វើតាមហ្នឹងទៅហើយវាជាទម្លាប់ហើយយើងក៏ចេះហើយបងប្អូនគឺចេះតាមហ្នឹងហើយអញ្ចឹងទៅវាមិនបាច់ទៅវែកញែកអីច្រើនទេធ្វើតែតាមគេអញ្ចឹងទៅបើយើងធ្វើកម្មករគេយើងទៅញញ៉ៃច្រើនក៏អត់ការដែរបងប្អូនអើយអញ្ចឹងគេធ្វើមិនយើងធ្វើអញ្ចឹងតាមគេទៅហើយបើពេលខ្លះវារៀងនេះដែរហ្នឹងបងប្អូនអត់ពេញចិត្តដែរអញ្ចឹងតែមិនដឹងធ្វើមិនអញ្ចឹងវាអញ្ចឹងអញ្ចឹងទៅហើយខ្ញុំធ្វើនៅនឹងយូរខ្លាំងណាបងប្អូនមិនមែនទៅតែមួយឆ្នាំពីរឆ្នាំអីទេគឺចូលលក្ខណៈ7 8ឆ្នាំអីហើយបងប្អូនអើយ7 8ឆ្នាំចូលលក្ខណៈប៉ុណ្ណឹងហើយហើយវាលក្ខណៈថាគេធ្វើអញ្ចឹងរហូតហ្មងបងប្អូនលក្ខណៈថាដូរអ្នកឬថាដូររដ្ឋបាលអីចឹងផ្សេងគ្នាក៏នៅតែអញ្ចឹងឬថាគេធ្វើតាមចិនអីអញ្ចឹងណាធម្មតាទៅយើងស៊ីប្រាក់ខែចិនយើងធ្វើតាមគេអញ្ចឹងហើយបងប្អូនអើយអាហ្នឹងក៏យើងអត់អាចទៅបន្ទោសខាងណាបានអីអញ្ចឹងណាព្រោះយើងកូនចៅគេហើយគាត់ក៏កូនចៅគេដូចតែគ្នាអីអញ្ចឹងណាអញ្ចឹងហើយគេធ្វើតាមតកាយអីចឹងទៅហើយណាមួយគេក៏ធ្វើដើម្បីឬថារោងចក្រគេចេញចំនួនចេញអីវ៉ាន់តាន់ពេលឲ្យភ្ញៀវអីអញ្ចឹងឲ្យយើងមានការងារធ្វើអីអញ្ចឹងណាពេលអញ្ចឹងហើយយើងធ្វើតាមនឹងអញ្ចឹងណាបងប្អូនយើងក៏វាអត់ទៅញញ៉ៃអីច្រើនដែរធ្វើតែតាមគេអញ្ចឹងទៅព្រោះអីភាគច្រើនគេទម្លាប់ទៅគេចង់ឈប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យ2ថ្ងៃជួបគ្នាអីអញ្ចឹងភាគច្រើនគឺគេធ្វើអញ្ចឹងគេចង់ទៅលេងស្រុកអីគឺគេស្រួលអីអញ្ចឹងទៅដោយសារវាបាន2ថ្ងៃជាប់គ្នាអីអញ្ចឹងណាពេលអញ្ចឹងវា direct ត្រឡប់ទៅអញ្ចឹងរហូតហើយបងប្អូនអើយឥឡូវវាលែងជាបញ្ហានឹងទៀតហើយប៉ុន្តែពេលច្រឡំអីម្ដងម្ដងលក្ខណៈថាមានអវលអីចំថ្ងៃបុណ្យអីចេះរៀងស្មុគស្មាញដែរអញ្ចឹងណាដោយសារតែយើងថ្ងៃបុណ្យរបស់យើងសោះ យើងឈប់យើងដាក់ច្បាប់អីអញ្ចឹងពេលថ្ងៃបុណ្យនោះយើងឈប់យើងដាក់ច្បាប់ឲ្យគេអញ្ចឹងណាបើយើងអត់ដាក់ច្បាប់ទេគឺដាច់លុយដាក់ច្បាប់ក៏ដាច់លុយដែរប៉ុន្តែគ្រាន់ថាយើងដាក់ច្បាប់ទៅវាដាច់លុយរៀងតិចដែរអញ្ចឹងទៅបើយើងអត់ដាក់ច្បាប់គឺដាច់លុយច្រើនអញ្ចឹងទៅបងប្អូនពេលអញ្ចឹងមានណាអញ្ចឹងតាមគេតាមឯងនិយាយរួមប្រាប់ខ្លួនឯងថាកុំភ្លេចថាថ្ងៃបុណ្យគេដូរថ្ងៃអីចឹងទៅកុំឲ្យខ្លួនឯងមានរវល់ចំថ្ងៃបុណ្យអីចឹងណាបើថាមានរវល់ថ្ងៃចំថ្ងៃបុណ្យអីដឹងថាពិបាកតិចហើយគឺដាក់ច្បាប់ធម្មតាចាគឺអញ្ចឹងហ្មង។